ពីនោះអូនប្រាំដល់ស្មោះបបបោថាលួនល្អគ្មានទេរូបបងក្នុងចិត្តតែនេះបបពីវុំិតអូនលៀងការពិតនឹងបងក៏ហងថាចិត្តស្មាស្មោះមានតែអរគុណមកសូមសម្លេងម្ដងទៀតជូនដល់បេក្ខជនបេក្ខនារីទាំង3រូបមួយពិសេសមែនតើអ្នកទាំង3បន្ទាប់ពីបកស្រាយបទចម្រៀងរួមគ្នាចាប់រឿងរាល់អារម្មណ៍មិនដែរស្នេហ៍អារម្មណ៍ថាធូរធូរបាយបាយធូរទៀតហ៎ហើយដូចទុំបែកញើសខាងប្រុសអរគុណច្រើនឥឡូវនេះចង់ស្ដាប់យោបល់ពីខូចទាំង3រូបទេចង់ចង់ដឹងណោះបាទឥឡូវនេះបាទផ្ដើមពីខូចកញ្ញាផ្ដល់យោបល់ជូនមកសុំជើញអរគុណចា៎បច្ចុប្បន្នសារអ្នកទាំង3គឺថាបកស្រាយបទចម្រៀងមួយបទនេះគឺល្អមែនតើចាឲ្យមិនភ្លេចសរសើរដល់ coach សុវត្ថិគឺថាគាត់ប៉កែមែនតើប៉កែមែនតើចាបងរបស់កូនក្រុមគឺថាខ្លាំងមែនតើហ្មងព្រោះថាបទចម្រៀងដែលមានការផ្លាស់ប្ដូរពីស្រីមកប្រុសច្រៀងអញ្ចឹងគឺពិបាកច្រៀងណាស់ហើយអ្វីដែលពិបាកទៀតទៀតគឺថាពួកគាត់គឺនៅក្មេងៗហើយគាត់អាចធ្វើបានគឺថាការប្រើប្រាស់នៅដូចថាការចងចាំរបស់គាត់និងការប្រើប្រាស់សម្លេងរបស់គាត់គឺគាត់ធ្វើបានល្អសូមសរសើរអ្នកទាំង3ធ្វើបានល្អសម្ដែងដូចជាតារាចម្រៀងទៀតចាអរគុណហើយដល់ឡែកសម្រាប់រាសីចាមានសម្លេងខ្លាំងល្អសម្លេងខ្លាំងហើយសម្លេងដូចថាពេលដែលយើងបង្ហាញការចាប់ផ្ដើមពោពេញនៃភាពជឿជាក់ចាចាអរគុណប៉ុន្តែបើសិនជាឲ្យបងបន្ថែមនៅរាល់កតុយបត់ចម្រៀងបន្តិចបើសិនជាបងអូនព្យាយាមធ្វើឲ្យរៀងស្មាល់ smooth ល្អកុំឲ្យឡើងទៅវាដាច់វាស្រួយពេកហិតតែល្អនឹងទៀតចាអរគុណហើយចាសុផារាគឺថាបរោះតែម្នាក់ដែលត្រូវការដូចថាចាំទទួលនៃរាល់ clear នៃការច្រៀងពីបងប្អូនស្រីស្រីពីរនាក់ទៀតតែបងប្អូនអាចធ្វើបានល្អមានការ control ខ្លួនឯងបានល្អគឺថាពោពេញដោយដូចថាការទុកចិត្តខ្លួនឯងមានទំនុកចិត្តហើយទទួលខុសត្រូវក្នុងការច្រៀងហើយទឹកដមសម្លេងល្អទៀតធំល្អចាសូមសរសើរអរគុណហើយលីណាចាមានការកែច្នៃក្នុងបទចម្រៀងចាធ្វើបានល្អទាំងការច្រៀងចាប់ផ្ដើមហើយនឹងមានកន្លែងហូហូកដាលកដាលបន្តិចបន្តិចកន្លែងនេះគឺជាភាពតាក់ទាញនៃការច្រៀងរបស់បងអូនគឺធ្វើឲ្យការស្ដាប់ទៅមានការប្លែកមានការល្អនេះជាអ្វីដែលជារបស់ខ្លួនឯងចាអញ្ចឹងនេះជាការកោតសរសើរផងបងប៉ុន្តែបើសិនជាបងចង់ឲ្យបងអូនធ្វើឲ្យសម្លេងរបស់យើងនឹងឲ្យរៀងដូចថាពេលដែលយើងចាប់ផ្ដើមស្រែកឡើងទៅដល់លើឲ្យមានដូចថាសម្លេងរៀងធំជាងនឹងបន្តិចទៀតណាចាំបងដឹងថាបទចម្រៀងមួយបទហ្នឹងតឹងណាស់សម្រាប់បងប្អូនស្រីៗក្នុងការចាចាតឹងអញ្ចឹងការប្រើប្រាស់សម្លេងរបស់យើងគឺលឺសូរបែបនេះគាត់ថាបើសិនជាបន្ថែមតែបន្តិចទៀតរឹតតែល្អតែបើជារួមទៅនឹងខ្ញុំសូមកោតសរសើរអ្នកទាំង3ស្រឡាញ់ខ្លាំងចាឡាយឡាយបើសិនជាខ្ញុំគាត់ថាក្នុងចំណោមអ្នកទាំង3ខ្ញុំគាត់ថាពេញចិត្តហើយស្រឡាញ់លីណាចាបាទអរគុណដល់ coach កញ្ញាចាប៉ុន្តែពីររូបផ្សេងទៀតកុំតន់អន់ចិត្តណាកុំតន់ភ័យព្រោះតែនេះជាការយល់ឃើញរបស់ coach កញ្ញាតែប៉ុណ្ណោះចាអរគុណឥឡូវនេះយើងបន្តទៅកាន់ coach នីសាវិញយល់ឃើញយ៉ាងណាដែរជាមួយនឹងសមត្ថភាពរបស់បងប្អូនទាំង3សូមជើញអរគុណចាសូមសរសើរបងប្អូនទាំង3ឡើងមកដល់រួនឆាកនឹងហ្មងខ្លាំងហ្មងគឺសម្លេងសមត្ថភាពទាំង3គឺច្រៀងចូលគ្នាល្អសង់តាំងគ្នាល្អប្រូលក៏ចាំច្បាស់តិចនិចនៃការច្រៀងក៏ល្អល្អសូមសរសើរបងចាបងសវ័តគាត់ប៉កែមែនតើខ្ញុំជឿថាបងប្រហែលជាពិបាកជ្រើសរើសពិបាកធ្វើការសម្រេចចិត្តចារាសីបងអូនមានសម្លេងខ្លាំងល្អខ្ពស់មានទំនុកចិត្តដូចបងកញ្ញានិយាយអញ្ចឹងប៉ុន្តែបើសិនណាបងចង់បន្ថែមអូនបន្តិចនៅពេលដែលស្រែកឡើងអូនអាចរៀងអបសម្លេងឲ្យស្មើជាងនឹងបន្តិច
ណាយើងស្រែកដើម្បីឲ្យវាស្មានភ្លេងឲ្យឲ្យមានគេហៅថាមានទឹកដមនៅក្នុងនឹងចាបន្ថែមតន្ត្រីនឹងទៀតទេសុផារាបងគិតថាបទនេះប្រហែលជាបងពិបាកដោយសារតែបទនេះគឺជាបទស្រីហើយត្រូវបដូតង់ចុះឡើងចុះឡើងអញ្ចឹងនៅរាល់ពេលដែលបងទទួលកន្លែងដែលបងច្រៀងបន្តពីដៃគូរបស់បងប្រហែលជាអាចមានការពិបាកបន្តិចបងជឿថាអញ្ចឹងប៉ុន្តែជារួមបងធ្វើបានល្អហើយប៉ុន្តែគ្រាន់បងសុំបន្ថែមបងតិចថាចង់ឲ្យបងបន្ថែមមនោសញ្ចេតនាក្នុងនឹងទីទៀតដើម្បីកុំឲ្យបទចម្រៀងមួយហ្នឹងដូចថាយើងចេះតែច្រៀងទៅឲ្យបានណាចាសូមបន្ថែមកន្លែងនឹងតិចទៀតបងនឹងបានល្អខ្លាំងជាងនឹងទៀតចាហើយជូលីណាចាជូលីណាបងសំឡេងខ្លាំងល្អចាសំឡេងខ្លាំងល្អប៉ុន្តែបងមើលទៅបងរៀងភ័យប៉ុន្តែបងខំជំនះដោយភាពរឹងប៉ឹងបងសរសើរនូវភាពក្លាហានរបស់បងចាសំឡេងខ្លាំងល្អលះល្អហើយចេះប្រើតិចនិកគេហៅថាខ្លែមខ្លោយណាអាកន្លែងស្រែកហូហូនឹងអានឹងគេហៅថាយើងខ្លែមខ្លោយនៅបាត់ចម្រៀងរបស់យើងដើម្បីឲ្យវាមានរសជាតិបងចង់បន្ថែមអូនបន្តិចទៀតនៅពេលដែលប្អូនស្រែកឡើងអូនអាចទប់សំឡេងឲ្យរឿងស្មារតីនឹងតិចតិចព្រោះអីប្អូនស្រែកឡើងប្រហែលជារឿងប្រហែលជាភ័យអូនអាចញ័រសំឡេងតិចចានឹងជាអ្វីដែលបងផ្ដល់ជូនអូនបន្តិចបន្តិចចាហើយសង្ឃឹមថាប្អូនទាំងអស់នឹងយកទៅសម្រាប់កែតម្រូវខ្លួនឯងណាការសម្រេចចិត្តគឺនៅលើខូចរបស់ប្អូនទាំង3តែបើឲ្យបងពេញចិត្តជ្រើសរើសគឺបងជ្រើសរើសយកសុផារាអរគុណបងអូអត់ចាប់បន្ទាន់ភ័យអញ្ចឹងសម្រាប់ខូចសវត្តដែលជាខូចជាគ្រូបង្វឹកផ្ទាល់របស់បងទាំង3តើយល់យ៉ាងណាដែរចំពោះការច្រៀងមកសុំជើញអរគុណបងទាំង3ថ្ងៃនេះគឺពូសប្បាយចិត្តដែលបងទាំង3បញ្ចេញនូវទេពកោសលចែកជូនទស្សនិកជនកំពុងតែអង្គុយតាមដានហើយក៏អង្គុយមើលហើយក៏អង្គុយមានអារម្មណ៍ថាពេញចិត្តបងអូនមួយណាប៉ុន្តែក្នុងនាមពូជាអ្នកបង្វឹកមួយពូមានភាពពិបាកនៅក្នុងអារម្មណ៍ព្រោះបងទាំង3សិតសឹងតែជាអ្នកមានសមត្ថភាពដងពីធម្មជាតិមកល្អទាំង3នាក់រីស័យចាសំឡេងក្មួយដូចពូនិយាយតាំងពីយើងហាត់ជាមួយគ្នាអញ្ចឹងដោយសារតែពេលខ្លះតែយើងដាតរបស់យើងវារៀងធំតិចដូចអញ្ចឹងទៅយើងពុតពេននៃពាកអត់តន់បានសើល្អប៉ុន្តែតិចនិចភាពផ្អែមល្ហែមបងអូនមានប៉ុន្តែដោយឡែកម្យ៉ាងទៀតអត់តន់ចេះប្រើមីក្រូពូអាសាប្រាប់អញ្ចឹងថាបើយើងស្រែកខ្លាំងក៏ដាក់មីក្រូឲ្យឆ្ងាយតិចដើម្បីឲ្យសំឡេងរបស់យើងវាក៏លួចវាព្រោះចា៎មែនអត់ចា៎យើងមានបញ្ហាកន្លែងនេះតិចសុផារាបាទបងអូនមានសំឡេងស្រាលមួយប៉ុន្តែស្រាលរបៀបសតុនអញ្ចឹងនៅក្នុងបទចម្រៀងនេះយើងត្រូវការភាពងន់ដោយសារតែយើងច្រៀងជាមួយបងស្រីស្រីដូច្នេះអញ្ចឹងបទចម្រៀងស្រីមកគាត់មានធម្មជាតិរបស់គាត់រួចស្រាយហើយប៉ុន្តែយើងបានន័យថាយើងខុសនៅតង់របស់គ្នាភាសាច្រៀងរបស់យើងយើងត្រូវតែដូចពួកអាសាប្រាប់អញ្ចឹងថាយើងប្រើពាក្យឲ្យធ្ងន់វិញប្រហែលជាយើងយកទទួលអត់តាន់បានអានឹងព្រោះអានេះវាជាតិចនិចមួយដែរវាច្រើនដែរហើយពូអាសាប្រាប់ប៉ុន្តែការប្រាប់នឹងគឺមានពេលដូចគ្នាអញ្ចឹងបងអូនមួយណាដែលតោងយល់ច្រើនជាងទៅហើយក៏ឆាប់ធ្វើបានក៏ទទួលលទ្ធផលល្អទៅប៉ុន្តែសំឡេងទៀតសោតគឺបងអូនធ្វើបានល្អអរគុណជូលីណាចាសំឡេងក្មួយគឺល្អខ្លាំងក៏ប៉ុន្តែនៅក្នុងនោះក៏យើងអត់ទាន់បានប្រើប្រាស់នៅសំឡេងរបស់យើងតាមបច្ចេកទេសឲ្យបានត្រឹមត្រូវចា៎បាទដោយសារតែយើងស្រែកទៅដោយសារយើងក៏លោកពាកបាទហាលោកនៅសម្លេងរបស់យើងណាមួយគឺប្អូនមានអារម្មណ៍ភ័យច្រើនតាំងពីដើមមកគឺមានភ័យច្រើនចា៎ក៏ប៉ុន្តែបច្ចេកទេសនៅក្នុងការច្រៀងគឺពូប្រាប់ទៅឆាប់ងាយយល់ចា៎ឆាប់ចាប់បានប៉ុន្តែយើង control នៅសម្លេងអត់ទាន់បានចា៎បាទនោះដោយសារទៅលើអារម្មណ៍របស់យើងអញ្ចឹងអានឹងហើយក៏សិតសឹងតែជាការរៀនសូត្រទាំងអស់អញ្ចឹងអ្នកចម្រៀងបើសិនជាយើងខ្វះខាតនៅទីកន្លែងណាមួយគឺបានន័យថាมันផ្ដោតទៅភាពមួយសម្រាប់ទស្សនិកជនមានការចាប់អារម្មណ៍ទេបើសិនជាយើងខុសនៅចំណុចណាមួយដែលផ្សេងផ្សេងគិតថាគាត់មិនត្រូវការអស់នឹងនោះហើយជាបញ្ហារបស់យើងតែបើសិនជាយើងបន្ថែមទៀតក៏យើងកាន់តែល្អទាំងអស់គ្នាអ្នកណាដែលជាប់គឺសប្បាយចិត្តហើយគិតបន្តទៅទៀតបងណាដែលធ្លាក់យើងគិតបន្តទៅទៀតថាយើងត្រូវធ្វើម៉េចដើម្បីឲ្យជាប់គ្មានអ្នកណាម្នាក់យកលុយទៅទិញបានថាចង់ជៀងទិញបានថាជៀងបានទេចា៎លុយរាប់សិបលាននៅពិភពលោកនេះទិញថាខ្ញុំចង់ជៀងឲ្យប្រុសទិញមិនបានទេ
โอเคអញ្ចឹងត្រូវតែមានការព្យាយាមចា៎បាទអរគុណបងប្អូនទាំង3នាក់អរគុណច្រើនអរគុណច្រើនបើទោះបីជាបងប្អូនទាំង3មានលក្ខណៈពិសេសនិងចំណុចល្អដូចគ្នាក៏ពិតមែនប៉ុន្តែលក្ខន្តិកៈនៅក្នុងកម្មវិធីតម្រូវឲ្យខូចរបស់បងប្អូនទាំង3ជ្រើសរើសបានតែមួយរូបដើម្បីបន្តទៅកាន់វគ្គ live show ឥឡូវនេះសូមអញ្ជើញខូចសវត្តធ្វើការសម្រេចចិត្តថាតើក្នុងចំណោមបងប្អូនទាំង3មួយរូបណាដែលអាចបន្តទៅកាន់វគ្គ live show បានសូមអញ្ជើញបងទាំង3នាក់មានតែបងទេដឹងពីអ្វីដែលជាទេពកោសលដោយសារតែបងបានបង្ហាត់បង្រៀនអ្នកទាំងអស់គ្នាគឺខ្ញុំដឹងថាតើអូនមួយណាដែលអាចទៅមុខបានទៀតនៅក្នុងពេលនេះខ្ញុំត្រូវតែជ្រើសរើសរិស័យមួយនឹងភាពជោគជ័យរបស់រិស័យយើងក៏នៅសល់បងប្អូនទាំងពីររូបដែលមិនទទួលបានការជ្រើសរើសពីខូចរបស់ខ្លួនឯងផ្ទាល់ទៅកាន់វគ្គបន្តចូលរួមសោកស្ដាយសម្រាប់ជូលីណាក៏ដូចជាសុផារ៉ាដែលបងទាំងពីរមិនអាចបន្តទៅវគ្គ live show ប៉ុន្តែយ៉ាងណាបងទាំងពីរនឹងមានឱកាសម្ដងទៀតបាទពីខូចដើម្បី save យកទៅវគ្គ live show អញ្ចឹងក៏សូមជូនពរឲ្យមានអីចង់និយាយទៅកាន់បាទខូចទាំង3រូបដែលជាពិសេសគឺខូចសវត្តដែលបានបង្កប់បង្ហាត់នឹងចំណាយពេលជាមួយនឹងបងប្អូនបាទមានអីចង់និយាយទេជាដំបូងខ្ញុំសូមអរគុណអស់គុណដល់ខូចរបស់ខ្ញុំលោកពូព្រះសវត្តដែលគាត់បានខិតខំប្រឹងប្រែងបង្ហាត់នឹងរៀនខ្ញុំបាទហើយក៏សូមអរគុណដល់វត្តមានពុកម៉ែបងប្អូនដែលបានចូលរួមទស្សនានៅទីនេះផ្ទាល់ក៏ដូចនៅតាមគេហដ្ឋានបាទសូមអរគុណលីណាលីណាមានអីចង់និយាយទៅកាន់ខូចខ្ញុំសូមអរគុណដល់ខូចដែលបានបង្ហាត់បង្រៀនខ្ញុំនឹងយកចិត្តទុកដាក់មួយខ្ញុំនឹងលោកពូភ្លេងទាំងអស់និងបងប្អូនទស្សនិកជនដែលបានមកចូលរួមទស្សនាទាំងអស់អរគុណច្រើនណាស់បងណាបាទក្លាហានមែនតើសង្ឃឹមថាបាទទឹកចិត្តដ៏មោះមុតមួយនេះអ្នកទាំងពីរនឹងក្លាយទៅជាតារាចម្រៀងអាជីពនៅថ្ងៃណាមួយណោះអរគុណច្រើនណាស់ជូនពរសំណាងល្អបន្តទៀតពរសំណាងល្អដល់បងប្អូនទាំងពីរបាទសូមបាទលើកកម្លាំងចិត្តដល់បងប្អូនទាំងពីរមួយតែសូមសរសើរដល់បងប្អូនទាំងអស់ដែលចូលរួមក្នុងកម្មវិធីដែលគាត់ក្លាហានគាត់បានជំនះនៅភាពភ័យខ្លាចរបស់គាត់តាំងពីដំណាក់កាលដំបូងអូហូបាទផ្ដល់កម្លាំងចិត្តម្ដងទៀតបាទសម្រាប់បងប្អូនទាំងពីរធ្វើបានល្អបងស្រឡាញ់អីទេសូមអបអរសាទរកុមារីសុងសូរិស័យមកពីខេត្តក្រចេះបានបន្តទៅវគ្គ live show ចំពោះកុមារាច័ន្ទសុផារ៉ានិងកុមារីឈឹមជូលីណានៅមិនទាន់អស់សង្ឃឹមនៅឡើយទេព្រោះពួកគេមានឱកាសជាលើកទី2ពីខូចរបស់ពួកគេសំឡេងកូនល្អបានទទួលស្គាល់ល្អគុណឯងជាងបានតែតែគាត់នឹងភ័យបន្តិចណាប្រឹងប្រែងនឹងគាត់អីហ៎ That's matter You was cheat Cambodia We are the battle សប្តាហ៍ទី1